នៅពេលដែលឃើញវត្តអារាមរីកចម្រើននៅពេលដែលឃើញសង្គមភូមិសង្គមឃុំសង្គមស្រុកខេត្តប្រទេសរីកចម្រើនក្នុងអារម្មណ៍ក្នុងនាមយើងជាពុទ្ធសាសនិកពុទ្ធសាសនិកាឬក្នុងនាមយើងជាប្រជាពលរដ្ឋម្នាក់ក្នុងសង្គមហ្នឹងយើងសប្បាយចិត្តទេសប្បាយចិត្តបើសប្បាយចិត្តណាគេថាអ្នកដែលនឹកនៅឆ្ងាយដូចនៅចិត្តតែអ្នកដែលមិននឹកនៅចិត្តដូចនៅឆ្ងាយអញ្ចឹងយើងយកកាន់តែចិត្តដែរអ្នកថាមានម្ដងមានពីរដងហ្នឹងហើយមកញឹកណែកន្លងមកមានពាក្យថ្មក្រណែរំលឹកឲ្យញាតិញោមបានជ្រាបថានៅពេលដែលឃើញវត្តអារាមរីកចម្រើននៅពេលដែលឃើញសង្គមភូមិសង្គមឃុំសង្គមស្រុកខេត្តប្រទេសរីកចម្រើនក្នុងអារម្មណ៍ក្នុងនាមយើងជាពុទ្ធសាសនិកពុទ្ធសាសនិកាឬក្នុងនាមយើងជាប្រជាពលរដ្ឋម្នាក់ក្នុងសង្គមហ្នឹងយើងសប្បាយចិត្តទេសប្បាយចិត្តបើសប្បាយចិត្តណាអាត្មា10ឆ្នាំមុនវត្តយើងនេះកំសត់ណាស់ញោមពេលដែលអាត្មាមកភ្លើងអត់តាន់មានមកដល់ទេណាទឹកក៏អត់មានដែរណាប្រសង់ក៏តិចប្រសង់តែ3អង្គទេហើយមេជ្រូក1បងជ្រូកហ្នឹងគេថាជ្រូកចង្រៃវាកញ្ចក់ជើងវាច្រើនទាំងនៅស្រុកយើងមាននិយមឲ្យតែរបស់អីរៀងផ្លែកគេថាចង្រៃហើយកន្លែងតែដាក់របស់ចង្រៃគឺវត្តហ្នឹងហើយហ្នឹងហើយចូលវត្តផ្ទះចងកឲ្យផ្ទះឈើគេថាចង្រៃដែរយកមកវត្តតាមគេលោកឲ្យតែរបស់ចង្រៃយកមកវត្តទាំងអស់អញ្ចឹងពេលនោះកំសត់2012ស្មាចាប់ផ្ដើមបង្កើតជាសាលាពុទ្ធិកៈនៅក្រោមកុដិឈើ1ហើយនឹងប្រក់សង្ស័យ410សន្លឹកឲ្យលោករៀនហ្នឹងហើយហើយក្នុងវសានឹងឯងតែចាប់ផ្ដើមមានប្រសង30អង្គឡើងវិញហើយពីមួយឆ្នាំទៅមួយឆ្នាំពី2013មកមកដល់ឆ្នាំនេះឡើង12ឆ្នាំហើយបើយើងគិតពី2012មកហ្នឹងហើយអញ្ចឹងរយៈពេល12ឆ្នាំរយៈពេល11ឆ្នាំនេះប្រសង់កើនរហូតបើកើនពីមួយឆ្នាំទៅមួយឆ្នាំហើយជាមួយនឹងការកើនឡើងនៃប្រសង់គឺចាំបាច់ណាស់ការជួយឧបត្ថម្ភពីព្រោះអីពីព្រោះលោកឆាន់បាយដូចតែអ្នកស្រុកដែរហ្នឹងហើយហើយឆាន់ហើយរៀនឆាន់ហើយរៀនសម្រួលកិច្ចការងារតិចតួចដែលវត្តតម្រូវឲ្យធ្វើដូចជាដាំស្មៅដាំដើមឈើក្រៅពីម៉ោងរៀនសូត្រហ្នឹងអញ្ចឹងបានធ្វើឲ្យវត្តហ្នឹងវាទៅទាំងព្រមបើទៅទាំងព្រមចង់និយាយថាយើងមានគោលការណ៍3សំខាន់ទី1អប់រំ
្ចឹងឲ្យលោករៀនសូត្រផ្លូវលោកផ្លូវធម៌ហ្នឹងគឺថាមានទី2ផ្សព្វផ្សាយយើងជាមួយនឹងការសិក្សារៀនសូត្រប្រសង់លោកចាស់ដឹងលោកជួយសំដែងធម៌តាមវិទ្យុក្តីតាមសាលារៀនក្តីឥឡូវនេះខាងនាយកសាលាក្បែរវត្តហ្នឹងគេធ្វើលិខិតនិមន្តឲ្យប្រសង់ទៅចូលរួមបង្ហាត់បង្រៀនក្នុងមួយសប្តាហ៍មួយថ្ងៃដីឡែកមណ្ឌលកម្ពាកំព្រានហ្នឹងគឺកន្លងទៅនេះប្រសង់បង្ហាត់មួយសប្តាហ៍ពីរថ្ងៃបង្ហាត់ធម៌អញ្ចឹងគឺថាបញ្ចូលពុទ្ធប្រវត្តិបញ្ចូលធម៌នមស្ការបញ្ចូលសុជីវធម៌សិលធម៌ចរិយាធម៌ហ្នឹងឲ្យយុវជនឲ្យសិស្សសាលាឲ្យក្មេងហ្នឹងទទួលការអប់រំតាមរយៈប្រសង់ដែលទៅផ្សព្វផ្សាយអញ្ចឹងនេះជាគោលការណ៍របស់វត្តទី2ដល់ទី3គឺកសាងនឹងកសាងតាំងពីអត់មានកុដិដែលយើងចាប់ដើមកសាងកុដិព្រោះតម្រូវការចាំបាច់នៅពេលដែលប្រសង់នៅច្រើនយើងអត់មានកន្លែងនៅអាត្មាមកដំបូងសុកចិត្តឲ្យលោកនៅក្រោមកុដិនៅលើកុដិកុដិតែមួយនៅលង30អង្គហើយភ្លៀងសាចមកប្រសេកប្រសាចរត់ដោយកូនសត្វអញ្ចឹងអាត្មាខ្លួនឯងនឹងចង់រឹងសឹងនៅក្រោមដើមទៅដោះគោទេអញ្ចឹងអញ្ចឹងរយៈពេលដែល10ឆ្នាំនេះដែលយើងចូលរួមកិច្ចការរៀបចំបរិស្ថានដាំដើមឈើផងធ្វើកុដផងធ្វើសាលាបាលីផងហើយនឹងធ្វើសំណង់អាគារនានាដូចញាតិញោមទាំងអស់គ្នាបានឃើញហើយអញ្ចឹងគឺថាទៅទាំងប្រមមានន័យថាវិស័យអប់រំក៏យើងធ្វើវិស័យសំណង់ការរូបវ័នបុគ្គលហ្នឹងសំណង់អាគារហ្នឹងក៏យើងធ្វើដល់ព្រមគ្នាទៅអាណាទូចហើយមុនទៅអាណាធំហើយក្រោយហ្នឹងហើយដល់ពេលអញ្ចឹងដល់ពេលយើងរៀបចំមានគោលការណ៍ជាក់លាក់ច្បាស់លាស់អញ្ចឹងញាតិញោមមកពីទឹះទាំង8ហ្នឹងហើយអត់តែប្រអិនប្រព្រំអត់ឃើញមកជួយអីទេហ្នឹងអត់មានអញ្ចឹងមានតែញាតិញោមមកពីទឹះទាំង8ទាំងក្នុងនិងក្រៅប្រទេសមកអត់ទឹះខាងក្រោមក៏អត់ឃើញមកដែរនៅរួចប្រែដែរមានអីជួយយើងកើតអត់ទេគ្នាលំបាកវេទនាដែរអញ្ចឹងបានតែមនុស្សដែលជួយគ្រប់ទឹះទាំងអស់អញ្ចឹងហើយបានព្រះវិហារយើងនេះកន្លងទៅដែលបោះបញ្ចុះខណ្ឌសីមាមួយខែហ្នឹងអាត្មាថាព្រះវិហារហ្នឹងមិនមែនជារបស់អ្នកណាម្នាក់ដាច់មុខទេគឺជារបស់យើងទាំងអស់គ្នា100រៀលខ្មែរក៏ជាម្ចាស់ព្រះវិហារដែរអញ្ចឹងសំណង់ទាំងអស់អើសំណងខ្លះក៏មានគាត់ចូលរួមផ្ដាច់អីចឹងដែរប៉ុន្តែជាទូទៅទាំងចាក់ដីទាំងជាវដីទាំងរៀបចំបរិស្ថានហ្នឹងគឺបានពីការចូលរួមពីពុទ្ធបរិស័ទគ្រប់រូបអញ្ចឹងញាតិញោមទាំងអស់គ្នាថ្ងៃនេះក៏ជាម្ចាស់វត្តនេះដែរដីសារអីដីសារយើងបានរួមចំណែកទោះបីតិចក្តីច្រើនក្តីយើងជាម្ចាស់សទ្ធាហើយរបស់ទាំងអស់នេះជារបស់រួមរបស់រដ្ឋនឹងកើតឡើងដោយធម៌នឹងប្រកបដោយធម៌ហើយអស់ទៅវិញក៏ដោយធម៌អនិច្ចំទុក្ខំអនត្តាប៉ុន្តែមុននឹងប្រែប្រួលទៅកាលណាគឺយើងបានសាងនៅគុណធម៌សាងនៅសេចក្តីល្អសម្រាប់យើងទាំងអស់គ្នា